បាទសូមគោរពជំរាបសួរដល់បងបងប្អូនប្អូនទាំងអស់ដែលកំពុងតែទស្សនានៅកម្មវិធីពន្លឺសុខភាពបាទនេះកម្មវិធីពន្លឺសុខភាពជាកម្មវិធីដែលឧបត្ថម្ភដោយក្រុមហ៊ុន EBC ក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយបញ្ហាសុខភាពជាង20ឆ្នាំហើយជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទ3ចំណុចនេះសំខាន់ណាស់បងបងប្អូនណាបទពិសោធន៍ចំណេះដឹងផលិតផលអត់អាចអត់មួយណាបានទេបាទបទពិសោធន៍ក្នុងការដោះស្រាយតែមិនមានឲ្យគ្រប់អ្នកមានឲ្យច្រើនកាន់តែច្រើនកាន់ល្អប៉ុន្តែចំណេះដឹងហ្នឹងក៏ត្រូវតែមានឲ្យគ្រប់គ្រាន់ដែរឲ្យលំអិតដែរហើយផលិតផលហ្នឹងក៏ចាំតែត្រូវតែមានណាឲ្យគ្រប់គ្រាន់ដូចគ្នាបើមិនចឹងទេអត់អាចទៅរួចទេជួនកាលយកផលិតផលប្រឆាំងប្រឆៀងមកដោះស្រាយអីអត់អាចត្រូវបានណាបាទអញ្ចឹងហើយបានថាចំណុច3សំខាន់បាទសំខាន់ណាបាទអញ្ចឹងបងបងប្អូនក្រុមហ៊ុន EBC យើងមានតែ3ណាអាចតំណាក់តំណងមកផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យព្រះកុសុមៈ250ម៉ែត្រឬហៅថាពេទ្យលោកសំពេទ្យលោកសំក៏បានពេទ្យព្រះកុសុមៈបានក៏បាន250ម៉ែត្រណាតាក់ទងមកផ្ទះលេខបាទតាក់ទងទូរស័ព្ទអធិស្ស្រ័យទូរស័ព្ទលេខ012 98 11 25 015 98 11 25 088លេខ8 98 11 25បាទអញ្ចឹងយើងមានទូរស័ព្ទ3ប្រព័ន្ធហ្នឹងហើយ Telegram ហ្នឹងគឺមានដូចគ្នាណាទាំង3ប្រព័ន្ធហ្នឹងមាន Telegram ដូចគ្នាអាចទំនាក់ទំនងមកបើសិនតែបងប្អូនពូត្រូវការបាទហើយជាទូទៅក្រុមហ៊ុនតែងតែផ្ដល់ចំណេះដឹងបងប្អូនបាទចំណេះដឹងហ្នឹងគឺថាមិនចោលទេពីព្រោះរឿងរ៉ាវសុខភាពនេះទាមទារចំណេះដឹងហ្នឹងសំខាន់ជាមូលដ្ឋានគ្រឹះអ្នកដោះស្រាយហ្នឹងត្រូវមានចំណេះដឹងហើយប៉ុន្តែអ្នកដែលឈឺហ្នឹងឬក៏ក្រុមគ្រួសារអ្នកឈឺហ្នឹងត្រូវតែមានចំណេះដឹងថែមទៀតដើម្បីអីដើម្បីជ្រុំជ្រែងនៅក្នុងការដោះស្រាយវិនិច្ឆ័យឲ្យបានត្រឹមត្រូវហើយជ្រើសរើសឲ្យបានត្រឹមត្រូវអញ្ចឹងណាបើខ្វះចំណេះដឹងហ្នឹងយើងពិបាកជ្រើសរើសបាទអញ្ចឹងក្រុមហ៊ុន EBC យើងបដោតខ្លាំងទៅលើចំណេះដឹងហើយចំណេះដឹងបងបងប្អូនអាចចូលមើល YouTube វាយពាក្យថា EBC ពន្លឺសុខភាពEBC នឹងជាភាសាអង់គ្លេសណែដកឃ្លាបន្តិចទៅអក្សរខ្មែរពន្លឺសុខភាពណែក្នុង YouTube ណាបាទវាយពាក្យហ្នឹងទៅហើយយើងនឹងស្រាវជ្រាវបន្តទៀតទៅណែដកឃ្លាទៅវាយជំងឺផ្សេងផ្សេងអញ្ចឹងទៅតាមសេចក្តីត្រូវការណាបាទអញ្ចឹងនឹង Channel YouTube របស់ក្រុម EBC ណែ EBC ពន្លឺសុខភាពចំណែក Facebook យើងមានមួយប៉ាងលីហឹងមួយទៀតឈ្មោះប៉ាងយឿនបាទហើយតាក់ទងមកប៉ាងលីហឹងអក្សរឡាតាំងប៉ាងយឿនអក្សរម៉ែហើយចំណែកเพจមាន3មាន EBC ពលិសុខភាព1ហើយមានเพจមួយទៀតឈ្មោះប៉ាងលីហើដែរเพจមួយទៀតឈ្មោះប៉ាងលី EBC បាទអញ្ចឹងក្នុងនឹងមានហើយមានទាំងเพจមានទាំងទូរស័ព្ទមានទាំងពី Facebook ហើយនិង YouTube ណាតំណាក់តំណងមកប្រសិនបើបងបងប្រពន្ធត្រូវការបាទថ្ងៃនេះមានប្រធានបទប៉ុន្តែមុននឹងចូលប្រធានបទក៏រំលឹកបាទជំរាបជូនបងបងប្អូនដែរដែលតកតងទៅនឹងគំនិតគួរពិចារណាភាពល្ងងផ្នែកសុខភាពមិនគ្រាន់តែគ្រោះថ្នាក់ដល់ខ្លួនឯងទេតែវាអាចគ្រោះថ្នាក់ដល់អ្នកដទៃទៀតផងឃើញទេបាទន័យថាផ្នែកសុខភាពហ្នឹងបើយើងអត់យល់ហ្នឹងជួនកាលវាគ្រោះថ្នាក់ដល់ខ្លួនឯងបើនិយាយចំទៅបាទតែអត់យល់គ្រោះថ្នាក់ខ្លួនឯងអាហ្នឹងព្រោះយើងអត់ចេះថែទាំប៉ុន្តែភាពច្រើនហ្នឹងគឺថាជួនកាលហ្នឹងអត់យល់ហ្នឹងណែនាំឲ្យគេខុសទៀតក៏មានដែរ
ណាច្រើនតែអត់យល់ខ្លួនឯងតាំងខ្លួនធ្វើចេះដល់ណែនាំមកគេខុសតទៅទៀតហ្នឹងក៏មានដែរចឹងហើយបាទថារឿងសុខភាពនេះគឺបើអត់យល់ហ្នឹងជួនកាលខ្វះចំណេះដឹងវាគ្រោះថ្នាក់ខ្លួនឯងហើយគ្រោះថ្នាក់ដល់អ្នកដទៃទៀតចឹងនេះជាទស្សនៈមួយដែលគួរពិចារណាណាបងបងប្អូនចឹងខ្ញុំបានបកស្រាយពីមុនច្រើនដែរហើយឥឡូវនេះចូលទៅដល់ប្រធានបទតែម្ដងប្រធានបទនៅថ្ងៃនេះលើកយកមកជំរាបជូនបងបងប្អូនគឺតកតងជំងឺរលាកក្រពេញអាមីដាល់បាទជំងឺរលាកក្រពេញអាមីដាល់តែពិតខ្ញុំបានជំរាបមកសារហើយប៉ុន្តែថ្ងៃនេះបាទខ្ញុំបាទធ្វើការបង្ហាញលម្អិតបន្ថែមទៀតតកតងទៅជំងឺរលាកក្រពេញអាមីដាល់មានបងបងប្អូនច្រើនដែលឮសូរពាក្យថាក្រពេញអាមីដាល់ក្រពេញអាមីដាល់ប៉ុន្តែយល់ឲ្យស៊ីជំរៅនឹងអត់ទេណាយល់ឲ្យច្បាស់ហ្នឹងគឺអត់ទេអញ្ចឹងឥឡូវនេះគឺយើងយល់វាច្បាស់ថាតើអ្វីជាជំងឺរលាកក្រពេញអាមីដាល់ណាបាទយើងស្គាល់ក្រពេញអាមីដាល់សិនតើអ្វីជាក្រពេញអាមីដាល់ណាដែលភាសាអង់គ្លេសថា tonsil tonsil what is tonsil ឃើញទេតើអ្វីជាក្រពេញអាមីដាល់ក្រពេញអាមីដាល់គឺជាក្រពេញមានចំនួន2នៅផ្នែកខាងក្រោយនៃមាត់ផ្នែកខាងលើបំពង់កឃើញទេបាទនៅបំពង់កនៅក្រោយមាត់តែផ្នែកខាងលើណាក្រោយមាត់នៅក្នុងបំពង់កតែផ្នែកខាងលើហ្នឹងហៅថាក្រពេញអាមីដាល់វាជាផ្នែកមួយនៃប្រព័ន្ធការពារមានតួនាទីចម្រោះបាក់តេរីនិងមេរោគផ្សេងផ្សេងដើម្បីកុំឲ្យវាមានការរលាកទៅដល់រាងកាយឃើញទេបាទនេះថាក្រពេញអាមីដាល់នេះបើនិយាយដោយខ្លីថាវាជាប្រព័ន្ធការពារមួយដែរវាជាក្រពេញតែក្រពេញហ្នឹងលក្ខណៈក្រពេញទឹកបាទដែលវាមានតួនាទីទុកមេរោគចាប់មេរោគណាចម្រោះមេរោគណាអានេះហៅថាក្រពេញអាមីដាល់ហើយអញ្ចឹងបងបងប្អូនមើលនេះមើលរូបនេះយើងមាត់យើងណាណាយើងមើលនេះនេះចង្អុលបង្ហាញក្នុងរវងខ្មៅឆ្វេងរវងខ្មៅស្ដាំហ្នឹងអាពោកសាច់ដុំសាច់ហ្នឹងអានឹងក្រពេញអាមីដាល់ហើយអញ្ចឹងវានៅខាងក្នុងនៅខាងក្នុងនៅសងខាងហ្នឹងណាលើពុងកនៅក្រោយមាត់ណាក្រោយមាត់ណាសងខាងលើពុងកហ្នឹងអាហ្នឹងហៅថាក្រពេញអាមីដាល់យើងហៅតាមភាសាគេទេតាមពិតយើងមិនដឹងជាមានពាក្យអីដាក់ទេយើងហៅភាសាគេហ្នឹងតែម្ដងណាអាមីដាល់អាមីដាល់ច្រើនភាសាបារាំងអង់គ្លេសប្រើពាក្យថា tonsil tonsil ណាយើងច្រើនហៅតាមភាសាបារាំងព្រោះចំណន់មុនហ្នឹងគឺភាសាច្រើននៃចាស់ចាស់គាត់រៀនភាសាបារាំងដែលអញ្ចឹងច្រើនហៅតាមភាសាបារាំងហ្នឹងទៅណាដែលយើងហៅតាមភាសាគេហ្នឹងគឺក្រពេញអាមីដាល់ក្រពេញអាមីដាល់ហ្នឹងទៅដែលភាសាអង់គ្លេសថា tonsil ណា tonsil ហ្នឹងគឺភាសាអង់គ្លេសទេបាទអញ្ចឹងនឹងបងបងប្អូនស្គាល់ក្រពេញហ្នឹងណាឲ្យស្គាល់ពីថ្ងៃហ្នឹងទៅទៅក្រពេញអាមីដាល់ហ្នឹងស្អីគេអញ្ចឹងក្រពេញនៅក្រោយមាត់ណានៅក្រោយមាត់នៅលើបំពង់កណានឹងហៅថាក្រពេញអាមីដាល់បាទជំងឺរលាកក្រពេញអាមីដាល់ឥឡូវចូលដល់យើងស្គាល់ពីសរីរាង្គបាទស្គាល់ពីសរីរាង្គគេហៅថាអាមីដាល់ហ្នឹងតែឥឡូវចូលដល់ជំងឺហ่ะព្រោះធម្មតាបងបងប្អូនដឹងហើយយើងមានអីឈឺហ្នឹងមនុស្សយើងម្នាក់ម្នាក់ហ្នឹងណាបាទមានក្រពេញអាមីដាល់ឈឺក្រពេញអាមីដាល់មានក្រពះឈឺក្រពះមានបំពង់កឈឺបំពង់កមានស្អីឈឺហ្នឹងអានេះជារឿងធម្មតាណាអញ្ចឹងហើយបានថា
ជំងឺនៅក្នុងខ្លួននេះមានច្រើនណាស់ណាមានច្រើនណាស់អញ្ចឹងបងបងប្អូនបងប្អូនរៀនយល់ព្រោះយើងវាពេលខ្លះគិតមិនរួចពីជំងឺនៃសរីរាង្គណាមួយទេបាទឥឡូវយល់ពីជំងឺរលាកកពញ្ញាមីដាល់ណាជំងឺរលាកកពញ្ញាមីដាល់ជាជំងឺរលាកនៅត្រង់កពញ្ញាមីដាល់ទាំងសងខាងបាទជំងឺនឹងរលាកនៅត្រង់នឹងតែម្ដងបាទលាកទាំងសងខាងភាគច្រើនមិនលាកមួយទេភាគច្រើនលាកទាំងពីរទេបងកំរតែលាកមួយហើយមួយទៀតលាកបាទនឹងអញ្ចឹងណាឬហៅថារលាកបំពង់កក៏បានដែរប៉ុន្តែចេះតិចខុសគ្នាបន្តិចបាទខុសគ្នាត្រង់ថាជួងកៅអាលាកបំពង់កវាអត់ទៅដល់កពេញអាមីដាល់ទេវាលាកនៅជុំវិញបំពង់កនេះណាអានឹងក៏មានណាប៉ុន្តែភាគច្រើនបងគឺថា100ហ្នឹង 90% ឯដែលលាកកពេញអាមីដាល់លាកបំពង់កជាមួយគ្នានៅតែម្ដងអញ្ចឹងបានជំងឺនេះវាពាក់ព័ន្ធគ្នាទៅវិញទៅមកប៉ុន្តែនិយាយដោយខ្លីថាវាលਿੰកគ្នាទេអានឹងនិយាយចំតែលាកបំពង់កចូលកពេញអាមីដាល់តែលាកកពេញអាមីដាល់ចូលបំពង់កហ៎បាទកំររលាកតំពងកមិនប៉ះពាល់កពេញអាមីដាល់កំររលាកកពេញអាមីដាល់មិនប៉ះពាល់កំពងកកំពងកលើកលែងបន្តិចតួចអានឹងមិនអីទេតែបើលាកយូរទៅដល់ប៉ះពាល់ដល់គិចបំផុតទេអញ្ចឹងហើយបាននៅក្នុងហ្នឹងក៏គេហៅលាកកំពងកដែរណាណែអញ្ចឹងអញ្ចឹងអានឹងយល់អញ្ចឹងបងប្អូនណាជំងឺរលាកកពេញអាមីដាល់ជាជំងឺរលាកនៅត្រង់កពេញអាមីដាល់ទាំងសងខាងឬហៅថាកំពងកដែរបង្កឲ្យហើមឈឺចាក់ពិបាកលេបទឹកមាត់ឬពិបាកទទួលទានអាហារបាទអានឹងឈឺទៅលេបឈឺកលេបទឹកមាត់ផឹកហូបអាហារអីចឹងណាបាទអានឹងលាកអញ្ចឹងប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 ្អូនមើលទៅឃើញទេនេះលាកអញ្ចឹងបាទកពេញអាមីដាល់វាហើមអញ្ចឹងបាទហើមហ្នឹងហើយលាកហ្នឹងលាកចូលដល់ពុងកខាងក្នុងទៀតវាស្រ័យទៅលើកម្រិតលាកបាទអញ្ចឹងហើមហិចងាប់កោសិកានេះសគេទេអសសហ្នឹងគឺកោសិកាដែលវាងាប់វាលាកទៅវាងាប់អាកោសិកាភ្នាសជាប់កពេញអាមីដាល់ព្រោះយើងមានភ្នាសនឹងគប់កន្លែងហើយដល់លាកទៅវាងាប់ទៅវាទៅជាសឡើងសអញ្ចឹងអាហ្នឹងហៅថាលាកកពេញអាមីដាល់ហើយបងបងប្អូនមើលទៅណាឥឡូវនិយាយពីរោគសញ្ញាសំណួរសួរថារោគមានរោគសញ្ញារបៀបម៉េចណាលាកពេញអាមីដាល់ហ្នឹងបាទកពេញអាមីដាល់លាកហ្នឹងវាហើមបាទហើមកពេញអាមីដាល់ហើមហើយហើមក្រហមនៅបើរូបឃើញទេហើមក្រហមអញ្ចឹងបងបងប្អូនណាបាទលាកអាហ្នឹងគឺហើមអញ្ចឹងក្រហមមកឈឺចាក់អាហ្នឹងអញ្ចឹងអ្នកធ្លាប់កើតហ្នឹងឯងអូទី2ទៀតហើមកពេញអាមីដាល់ងាប់កោសិកាឡើងពណ៌សបាទហ្នឹងតែហើមយូរដំបូងមិនទាន់ទេដំបូងវានៅរៀងនេះសិនវានៅយ៉ាងក្រហមអញ្ចឹងប៉ុន្តែបើសិនក្នុងករណីអលៀកនឹងយូចាប់ដើមមកចាប់ដើមងាប់កោសិកាវាទៅជាសចេះឃើញទេហើយអានោះធំក្លិនទៀតសហើយធំក្លិនស្អុយទៀតនេះអលៀកអញ្ចឹងណាអញ្ចឹងហើយបានក្រុមគ្រូពេទ្យនៅពេលដែលទៅទីពេទ្យគាត់មើលហើយគាត់បើកមាត់មើលឲ្យហាមាត់មើលតើវាអលៀកឬក៏អត់ហើយអលៀកនឹងអលៀកដល់កម្រិតណាប៉ុន្តែបើសិនក្នុងអលៀកឡើងសចេះហើយអានោះចូលកម្រិតធ្ងន់ណាស់ណាมันกําลังស្រាលតិចតួចទេបើបាទអាកំហមអត់តាន់អីទេនៅរៀងគាត់បើតែបើថាចូលមកដល់ចេះលាកខ្លាំងអាហ្នឹងបាទបាទឈឺបំពង់កពិបាកលេបអាហារឬលេបទឹកមាត់បាទអញ្ចឹងហើយជាទូទៅកាលណាលាកវាតែជាឈឺលេបអាហារក៏ពិបាកលេបទឹកមាត់ហ្នឹងសូម្បីលេបទឹកមាត់ក៏ពិបាកដែរនៅពេលលាកធ្ងន់ហ្នឹងរឹង
ឈឺក្តៅអញ្ចឹងទៅបាទអឺស្អកកនិយាយមិនចេញណែនក្តៅកំពុងកបាទដល់លាកខ្លាំងកាលណាលាកខ្លាំងយូរទៅស្អកបណ្ដោយនិយាយទៅបាត់សំឡេងបាទនិយាយអត់ចេញនិយាយអត់ចេញឲ្យណែនក្តៅទៀតអត់ចេញឲ្យណែនក្តៅកំពុងកណាបាទនឹងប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 ្អូនចាប់ដើមដឹងហ្នឹងជាមួយនឹងឈឺកំពុងកលាកកពេញអាមេដាល់ហ្នឹងវាមិនខុសគ្នាដែរវាបាទផែលគ្រានឹងឯងបងបងប្អូនណាបាទហើមកក្រុនក្តៅហើយអមទៅជាមួយគ្នាទៀតនឹងក្រុនបាទអមទៅជាមួយគ្នាទៀតនឹងក្រុនក្រុនក្តៅចឹងបងដែលជាទូទៅណាតែលាកយូរយូរទៅក្រុនទៅក្តៅបណ្ដោយក្តៅខ្លួនបណ្ដោយហ្នឹងចឹងកិច្ចមិនសូវផុតទេនិយាយចំអានឹងគឺអមទៅជាមួយគ្នាហ្នឹងបងបាទក្លិនមាត់មិនល្អក្លិនងាប់កោសិកានេះក្លិនហ្នឹងក្លិនណាក្លិនណាកោសិកាសសវាងាប់ហ្នឹងណាអាហ្នឹងហើយក្លិនអាហ្នឹងដែលនិយាយថាស្អុយមាត់ហ្នឹងប៉ុន្តែស្អុយមាត់វាមានច្រើនរឿងតែនៅពេលដែលយើងលាកអាហ្នឹងគឺគេចមិនផុតពីអាហ្នឹងទេពីស្អុយហ្នឹងទេបាទហ្នឹងអញ្ចឹងហើយរោគសញ្ញាបង្ហាញឲ្យយើងដឹងច្បាស់ពីជំងឺមួយមួយបងបងប្អូនណាអញ្ចឹងច្រើនមានបញ្ហានឹងកើតឡើងគេចមិនសូវផុតទេអត់មានពេលខ្លះទៀតហើមកូនកណ្ដោទៀតណាស់ខ្មែរយើងហើមកហើមកូនកណ្ដោនឹងដល់ពេលវាយូរទៅបាក់តេរីវាចូលទៅដល់កពេញទឹកណាគេហៅថាលីមណូតហ្នឹងវានាំឲ្យហើមអាហ្នឹងទៀតបាទនាំឲ្យហើមទៀតគេនេះវាមានរឿងវាអញ្ចឹងអញ្ចឹងបានរੂសញ្ញាទាំងអស់នេះបងបងប្អូនដឹងណាបាទអញ្ចឹងហ្នឹងគឺបង្ហាញមើលមួយមួយច្បាស់ទៅថាហើមអាលាកកពេញអាមេដាល់ហ្នឹងហើមក្រហមអញ្ចឹងបាទហើយហើមកពេញអាមេដាល់ងាប់កោសិកាឡើងពោះសកោសិកាហ្នឹងណាហើយបំពង់កពិបាកលេបអាហារបបាក់លេបទឹកមាត់ណាស្អកកនិយាយមិនចេញណែនក្តៅបំពង់កបាទហើមកក្រុនក្តៅឃើញទេណាហ្នឹងបងបងប្អូនជ្រាបហើយហើយក្លិនមាត់ហ្នឹងមិនល្អទេណាក្លិនងាប់កោសិកាសសហ្នឹងក្លិនហ្នឹងគឺស្អុយបងបាទបាទអញ្ចឹងនេះជារោគសញ្ញាណាហើយហើមកូនកដៅអីបន្ទាប់បសំអ្នកខ្លះអត់ទេត្រឹមតែកំពង់កអត់កូនកដៅពេលមានអ្នកខ្លះហើមដល់កំពង់កនឹងទៀតអាហ្នឹងទៅពេលបាក់តេរីវាជ្រៀតចូលជ្រៅទៅជ្រៅទៅបងបងប្អូនណាបាទវានាំឲ្យកើតចឹងហើយឥឡូវចូលទៅដល់មូលហេតុសំណួរសួរថាមូលហេតុអីបាននាំឲ្យលាកកពេញអាមេដាល់ What is the cause of tonsillitis ណាគេហៅថា tonsillitis ណាលាកកពេញអាមេដាល់ប្រើពាក្យថា tonsillitistonsil ហ្នឹងគឺកពេញអាមេដាល់ដល់ tonsillitis អាហ្នឹងគឺលាកអញ្ចឹងមូលហេតុអីនាំឲ្យកើតជំងឺរលាកកពេញអាមេដាល់ហ្នឹងជំងឺរលាកកពេញអាមេដាល់ភាគច្រើនត្រូវបានបង្កឡើងដោយវីរុសប៉ុន្តែក៏អាចបង្កឡើងដោយបាក់តេរីដែរណាអញ្ចឹងយើងស្ដាប់ទៅអាជំងឺហ្នឹងវាមានមេរោគយើងនិយាយភាសារួមថាមេរោគប៉ុន្តែមេរោគហ្នឹងវាមានវីរុសមានបាក់តេរីហើយជំងឺហ្នឹងរលាកភាគច្រើនដោយវីរុសប៉ុន្តែក៏មានអាលៀកដោយបាក់តេរីដែរមិនមែនថាភាគច្រើនវីរុសសុទ្ធទេគាត់ថាភាគច្រើនហ្នឹងគឺមកដល់100អីចឹង60-70%នៃជំងឺវាច្រើនដោយវីរុសមាន30-40%ទៀតដោយបាក់តេរីណាអញ្ចឹងណាតែបើយើងនិយាយរួមថាមេរោគទាំងអស់សុទ្ធតែមេរោគហ្នឹងវីរុសបង្កការរលាកមានវីរុសផ្ដាសាយជាដើមតែកាលណាកើតផ្ដាសាយលៀមកំកឲ្យពេលនេះខ្មែរយើងអញ្ចឹងយើងជាទូទៅអ្នកកើតជំងឺផ្ដាសាយយូរយូរទៅលាកកំពង់កនឹងឯងកិច្ចមិនផុតបងអានឹងជាទូទៅគឺអញ្ចឹងឯងបាទអញ្ចឹងហើយបានលាកកំពង់កលាកកពេញអាមេដាល់គឺថាវា
នៅក្នុងចង្កោមជាមួយគ្នានេះប៉ះពាល់ទៅវិញទៅមកបាទមានអ្នកខ្លះច្រើនកើតអលាកតកពេញអមិដាលកំពុងកអត់ទេហ្នឹងក៏មានដែរប៉ុន្តែមានការខុសគ្នាទៀតតកាណាកើតវីរុសអលាកដោយវីរុសច្រើនដល់អលាកកំពេញអមិដាលហើយកំពុងកតែបើបាក់តេរីមិនសូវដល់កំពុងកឯងច្រើនដល់ត្រឹមកំពេញអមិដាលអញ្ចឹងណាហ្នឹងក៏មានខុសគ្នាចឹងដែរបាទអញ្ចឹងស្ដាប់ឲ្យតាន់ទៅថាជំងឺរលាកកំពេញអមិដាលជាភាគច្រើនត្រូវបង្កឡើងដោយវីរុសប៉ុន្តែក៏អាចបង្កឡើងដោយបាក់តេរីផងដែរវីរុសបង្កការរលាកមានវីរុសផ្ដាសាយជាដើមចំណែកឯបាក់តេរីមានដូចជាបាក់តេរីរលាកកំពុងកឬហើយក៏មានបាក់តេរីកាមរោគផងដែរអានឹងមានបាក់តេរីកាមរោគទៀតណាបាទអលាកកំពេញអមិដាលក៏កើតឡើងដោយសារនឹងព្រោះកាមរោគហ្នឹងពេលខ្លះយើងអាចសួរសំណួរថាចុះមិនបានកាមរោគទៅអលាកដល់កំពុងកវានៅផ្លូវភេទនេះតាជួនកាលអលាកកំពេញអមិដាលបង្កឡើងដោយមេរោគកាមរោគដោយសារមនុស្សហ្នឹងគឺគាត់មើលការធ្វើការរូបភេទតាមផ្លូវមាត់របស់ឯងបាទរូបភេទតាមមាត់ហ្នឹងវាមានបាក់តេរីដោយទៅហើយដល់អញ្ចឹងទៅអាកំពេញអមិដាលវាចាប់អាបាក់តេរីហ្នឹងបង្កការអលាកបណ្ដោយហ្នឹងក៏មានដែរអញ្ចឹងណាអញ្ចឹងហើយបានជំងឺអលាកកំពេញអមិដាលនេះយើងមានការធ្វើរោគវិនិច្ឆ័យបានច្បាស់ប៉ុន្តែมันពិបាកទេក្នុងការដោះស្រាយបើទោះបីអលាកដោយវីរុសក៏ដោយដោយបាក់តេរីក៏ដោយគេប្រើថ្នាំពពុះអង់ទីប៊ីយោទិកហើយប្រើផលិតផលដដែលហ្នឹងអានឹងចង់និយាយចឹងណាតែគ្រាន់តែបែងចែកគ្នាឲ្យច្បាស់ចឹងទេបងប្អូនណាឲ្យយល់ចឹងនឹងស្ដាប់ឲ្យតាន់ថាជំងឺរលាកពេញអមិដាលភាគច្រើនត្រូវបង្កឡើងដោយវីរុសប៉ុន្តែក៏អាចបង្កឡើងដោយបាក់តេរីផងដែរវីរុសបង្កឲ្យមានការរលាកមានវីរុសផ្ដាសាយចំណែកឯបាក់តេរីមានដូចជាបាក់តេរីរលាកបំពង់កហើយក៏អាចមានបាក់តេរីកាមរោគផងដែរណាក៏មានដែរណានឹងអញ្ចឹងយល់ពីជំងឺហ្នឹងបាទនឹងអញ្ចឹងជួនកាលលាកដោយមេរោគហ្នឹងយើងនិយាយថាមានបាក់តេរីមានវីរុសហ្នឹងឯងណាហើយវីរុសក៏លាកមេបាក់តេរីក៏រលាកណាគ្រាន់តែខុសគ្នារវាងវីរុសនិងបាក់តេរីវីរុសច្រើនកើតជាជំងឺផ្ដាសាយជំងឺកូវីដអីចឹងណាអានឹងហៅវីរុសហើយបើបាក់តេរីជំងឺកាមរោគជំងឺផ្សេងទៀតដែលកើតឡើងដោយបាក់តេរីហ្នឹងណាប៉ុន្តែជំងឺអស់ហ្នឹងសុទ្ធតែត្រូវការពពុះអង់ទីបិតិចណាដើម្បីសម្លាប់ហើយនឹងត្រូវការដោះស្រាយវិធីផ្សេងទាំងអស់អូខេតើជំងឺរលាកកំពេញអមិដាលអាចគ្រោះថ្នាក់ដែរទេសំណួរសួរថាអាចគ្រោះថ្នាក់ទេអាជំងឺហ្នឹងណាព្រោះមានអ្នកខ្លះគាត់ព្យាបាលអត់ជាអញ្ចឹងភាគច្រើនដែលខ្ញុំជួបកន្លងមកអ្នកខ្លះព្យាបាលចូល2ខែអត់ជា3ខែអីអ្នកខ្លះមកខែក៏អត់ជាដែរបាទនឹងមានច្រើនតាប៉ុន្តែមកដល់ក្រុមហ៊ុន EBC ដាក់ទៅជាបាទណាអត់ប្របាកទេមកពីអីមកពីក្រុមហ៊ុន EBC យើងមានការដោះស្រាយណាតាមក្បួនតាមខ្នាតត្រឹមត្រូវបើនិយាយចំតាមានការដោះស្រាយទៅតាមអវ័យដែលជាការកើតជំងឺនឹងចឹងបានបញ្ជាក់ខាងដើមថាក្រុមហ៊ុន EBC យើងមានប័ណ្ណពិសោធន៍ផងយើងមានចំណេះដឹងនឹងគ្រប់គ្រាន់ផងហើយផលិតផលនឹងគ្រប់គ្រាន់ទៀតឃើញទេអញ្ចឹងយើងយល់ពីសភាពនៃជំងឺច្បាស់លាស់ដល់អញ្ចឹងទៅការដោះស្រាយមិនជាលំបាកទេបាទជំងឺរលាកឥឡូវយើងចូលទៅដល់តើជំងឺរលាកកំពេញអមិដាលឯអាចគ្រោះថ្នាក់ដែរទេបើជំងឺរលាកកំពេញអមិដាលបង្កឡើងដោយវីរុសមិនជាគ្រោះថ្នាក់ទេ
បាទបើបើបកឡើងដោយវិរុសដោយផ្ដាសាយអីចឹងណាបាទនឹងមិនគ្រោះថ្នាក់ទេប៉ុន្តែយើងនិយាយថាមិនគ្រោះថ្នាក់ចឹងក៏បានដែរប៉ុន្តែវាចូលផ្ដាសាយខ្លាំងហើយមនុស្សនឹងមានបញ្ហាសួតអាហ្នឹងក៏អាចដែរតាដូចយើងកើតជំងឺកូវីដកើតជំងឺកូវីដបើមនុស្សនឹងមានបញ្ហាសួតអាហ្នឹងធ្ងន់តាអាចគ្រោះថ្នាក់ដល់ជីវិតគ្រប់គ្នាហ្នឹងគេកន្លងមកអ្នកដែលគ្រោះថ្នាក់ភាគច្រើនគឺមនុស្សមានបញ្ហាផ្លូវដង្ហើមបងដោយអ្នកជក់បរិយដែលមានបញ្ហាសួតឬក៏អ្នកកើតហឺតឬក៏អ្នកកើតរបេងអីចឹងណាហើយដល់ពេលកើតកូវីដវីរុសហ្នឹងវាយប្រហារចូលទៅដល់ផ្សំគ្នាជាមួយអាជំងឺមានស្រាប់ទៅបដោយណាហ្នឹងចឹងអាហ្នឹងក៏យើងមិនអាចនិយាយថាមិនគ្រោះថ្នាក់នេះគ្រោះថ្នាក់ដែរតាអាហ្នឹងវាស៊ីសងទៅលើរាងកាយហ្នឹងវាមានជំងឺអីបន្ថែមអញ្ចឹងណាប៉ុន្តែបើវីរុសយើងនិយាយធម្មតាថាវាមិនគ្រោះថ្នាក់ទេវីរុសធម្មតានោះប៉ុន្តែបើយើងមានជំងឺអីបន្ថែមនឹងអាចបើជំងឺរលាកកពីញអាមីដាល់បង្កឡើងដោយវីរុសមិនជាគ្រោះថ្នាក់ទេតែបើបង្កឡើងដោយបាក់តេរីហើយមិនព្យាបាលឲ្យជាសះស្បើយនោះវានឹងបង្កឲ្យមានបញ្ហាសុខភាពដូចជាជំងឺរលាកធ្ងន់ធ្ងរដែលប៉ះពាល់ទៅដល់បេះដូងឃើញទេបាទមានន័យថាបង្កឡើងដោយបាក់តេរីធ្ងន់អាហ្នឹងដោះស្រាយអត់ចេញអាហ្នឹងធ្ងន់បាទធ្ងន់អាចប៉ះពាល់ទៅដល់បេះដូងប៉ះពាល់ទៅដល់សន្លាក់ប៉ះពាល់ដល់ស្បែកហើយដល់សរសៃប្រសាទទៀតណាអានឹងក្នុងករណីអញ្ចឹងឧទាហរណ៍ថាព្យាបាលមិនជាឬក៏ទុកមិនជាបាលអញ្ចឹងឧទាហរណ៍ណាហើយជំងឺនោះកើតឡើងដោយបាក់តេរីបាទប៉ុន្តែគ្រាន់ថាមនុស្សតែគេឈឺព្យាបាលហើយវាមិនដែលទុកឲ្យនេះទេទោះបីថាវាមិនជាក៏វាកាត់បន្ថយបញ្ហាដែរវាមិនអាចដល់គ្រោះថ្នាក់ទេតែគ្រាន់ថានេះបើសិនក្នុងករណីយើងព្យាបាលដូចថាមិនបានដិតដល់អីចឹងណាបាទចឹងហើយនេះគ្រាន់តែជាការណែនាំបន្ថែមបងបងប្អូនបញ្ជាក់ឲ្យច្បាស់ទៅថាជំងឺរលាកកពីញអាមីដាល់នេះបង្កឡើងដោយវីរុសមិនគ្រោះថ្នាក់ទេតែបើបង្កឡើងដោយបាក់តេរីហើយមិនព្យាបាលឲ្យបានជាសះស្បើយនោះវាវានឹងបង្កឲ្យមានបញ្ហាដូចជាជំងឺរលាកធ្ងន់ធ្ងរប៉ះពាល់ដល់បេះដូងស្លាក់ស្បែកនិងប្រព័ន្ធរសៃប្រសាទបាទហ្នឹងកាលណាដល់បេះដូងដល់អីសិរឿងហ្នឹងវាជាអញ្ចឹងហើយដល់កាលណាយើងអត់បានដោះស្រាយត្រឹមត្រូវអញ្ចឹងណាហើយអាហ្នឹងកាលណាវាចូលដល់កម្រិតធ្ងន់វាប៉ះពាល់ដល់ស្បែកប៉ះពាល់ដល់រសៃប្រសាទប៉ះពាល់ដល់ស្លាក់ប៉ះពាល់ដល់បេះដូងអាហ្នឹងអាចគោះថ្នាក់ដែរគ្រាន់តែកម្រអាហ្នឹងកម្រដល់ថ្នាក់អញ្ចឹងអូខេតើនៅពេលណាកពីញអាមីដាល់ត្រូវបានវះកាត់ចេញបាទអាកពីញអាមីដាល់ចេះទៀតណាបើសិនធ្ងន់គេអាចវះកាត់បាទគេអាចវះកាត់ចេញណាអត់ទុកគេអាហ្នឹងអ្នកភាកច្រើនហ្នឹងអ្នកដែលវះកាត់ហ្នឹងគឺនៅពេលណាឥឡូវយើងមើលជំងឺកពីញអាមីដាល់ត្រូវវះកាត់ចេញនៅពេលដែលវារលាកច្រើនពេកមានន័យថាច្រើនជាង5ដងក្នុងមួយឆ្នាំបន្តជាប់អស់រយៈពេល2ឆ្នាំបាទបានន័យថាលាកមួយឆ្នាំហ្នឹង5ដងឬក៏6 7ដងអីចឹងទៅបាទនេះចង់បញ្ជាក់ជូនអញ្ចឹងណាក្នុងមួយឆ្នាំលាកតជាប់រហូតលាកបាត់លាកបាត់ហើយបន្តរហូតដល់2ឆ្នាំអញ្ចឹងបើ2ឆ្នាំបើ5ដង10ដងបាត់ហើយហើយជួនកាលវាលើសពី5ដងទៀតនោះណាអាហ្នឹងគេចង់និយាយថាអ្នកអាហ្នឹងប្រហែលជាខាងអ្នកជំនាញហ្នឹងនាមណៃនឹងឲ្យកាត់ចោលហើយបាទអោជួនកាលលាក3ដងក្នុងមួយឆ្នាំតែលាកបន្តជាប់ដូរអស់រយៈពេលរហូតដល់3ឆ្នាំអាហ្នឹងក៏ចាត់ទុកថាច្រើនដងដែរ
ចឹងនៅពេលដែលវាលាកអលាករហូតលាកជាប់រហូតដល់ក្បាយយើងនិយាយភាសាសម្បាញ់ថាលាកងាកអលាកងាកអលាកអាហ្នឹងគឺជាទូទៅគេមិនសូវទុកគេច្រើនវះកាត់ចេញប៉ុន្តែសំដួលសួរថាចុះវះកាត់ចេញហ្នឹងគឺអាចមានបញ្ហាអីទេនៅពេលក្រោយការវះកាត់ចេញនេះវាអាចនឹងរាងកាយយើងកើតជំងឺអលាកញឹកញាប់ទៅថ្ងៃក្រោយព្រោះវាអត់អីអត់មានអីទៅទុបជាមួយនឹងមេរោគបាទព្រោះអាកពេញអាមីដាស់ហ្នឹងវាជាអ្នកទុបជាមួយមេរោគហើយមូលហេតុដែលវាលាកហ្នឹងដោយសារអីដោយសារវាវាយប្រហារជាមួយបាក់តេរីមេរោគហ្នឹងពេលដែលមានបាក់តេរីចូលទៅក្នុងមាត់យើងហ្នឹងវាទុបហ៎បាទវាទុបវាវាយប្រហារគ្នាអញ្ចឹងអាពេលដែលវាវាយប្រហារគ្នានោះហើមហើយហើយបើជាទៅស្រកវិញហើយឃើញទេហើយដល់ពេលយើងថ្ងៃក្រោយអត់មានកពេញអាមីដាល់មិនលាកតាមាត់ហ្នឹងទេលាកទៅដល់ក្នុងខ្លួនជ្រៅស៊ីជ្រៅទៀតបាទអានចង់និយាយថាទៅថ្ងៃក្រោយបើយើងកាត់វាចេញអញ្ចឹងបើថាពេលខ្លះបើសិនក្នុងករណីវាមើលទៅលមមបងមិនទៅព្យាបាលអាជាហើយបើថាព្យាបាលនៅតាណាមិនជាអានឹងមករកក្រុមហ៊ុន EBC ចុះទីហោរចៃដនថាអីឥឡូវរោមឃើញឯងកន្លែងដោះស្រាយសុខភាពឲ្យជានេះនឹងរោមឃើញឯងបាទនឹងអាចមករកក្រុមហ៊ុន EBC បាទនោះអត់បញ្ហាទេមិនចាំបាច់ដល់ថ្នាក់វះចេញទេព្រោះការវះចេញហ្នឹងវាជាករណីមួយគិតគូបន្តទៀតបើដោះស្រាយមិនចេញសោះណាប៉ុន្តែខ្ញុំជឿថាមកដល់ក្រុមហ៊ុន EBC ដោះស្រាយចេញហើយអត់បញ្ហាទេបាទអញ្ចឹងនឹងពន្យល់ជូនបងប្អូនដែលបានជ្រាបអញ្ចឹងណាបាទនេះគឺជាចំណុចដែលចង់ពន្យល់ជូនឲ្យបានច្បាស់ឥឡូវចូលទៅដល់របៀបព្យាបាលកពេញអាមីដាល់សំណួរសួរថាតើត្រូវព្យាបាលរបៀបម៉េចនៅពេលដែលយើងកើតជំងឺរលាកកពេញអាមីដាល់ហើយចំណុចដែលត្រូវប្រើនោះគឺគេចបំផុតអំពីការប្រើថ្នាំអង់ទីប៊ីយោទិកទេមានន័យថាត្រូវតែប្រើដាច់ខាតថ្នាំអង់ទីប៊ីយោទិកពីព្រោះហេតុអីពីព្រោះវាលាកដោយបាក់តេរីដោយវីរុសអញ្ចឹងត្រូវប្រើថ្នាំនឹងដើម្បីទប់វាសម្លាប់វាបាទវីរុសវាសម្លាប់បានទេតាមពិតវីរុសសម្លាប់បានទេតែបាក់តេរីសម្លាប់បានបាទតែទោះបីសម្លាប់បានក៏វាទប់វាកុំឲ្យវាសកម្មមកបាទវាខ្លាំងតទៀតនោះហើយมันគ្រាន់តែប្រើតាថ្នាំពេទ្យទៅទេទេត្រូវប្រើពួកផលិតផលដើម្បីបង្កើនការផ្សះទៀតនេះអាភិកច្រើនដែលគេព្យាបាលអត់ជាហ្នឹងដោយសារអីដោយសារតែគេមិនបានប្រើប្រាស់ផលិតផលដើម្បីបង្កើនការផ្សះអាហ្នឹងគឺភិកច្រើនហ្មងដែលខ្ញុំតាមដានណាដែលគេអត់បានប្រើទេតែដល់អញ្ចឹងទៅគេប្រើតែឱសថជួនកាលវាអត់ងាយជាណែអត់ងាយជាក៏មិនដាច់ហើយកើតឡើងវិញជាញឹកញាប់អញ្ចឹងទៅអាហ្នឹងហើយដែលមូលហេតុណាអញ្ចឹងបានក្រុមហ៊ុន EBC យើងអនុវត្តគោលការណ៍ឲ្យជាទាំងស្រុងជាទាំងស្រុងបានន័យថាប្រើទាំងឱសថប្រើទាំងផលិតផលណាបាទព្យាបាលគឺដាច់ខាតត្រូវតែអនុវត្តនៅគោលការណ៍ហ្នឹងយើងជាស្រ័យនេះអូលើគុកពីមកវាលើគុកចោលមួយបាទជាស្រ័យចោលមួយបាទលើអាបើគុកពីតពីជំងឺរបេងសួតមកណាបាទអញ្ចឹងវានៅសល់អាហ្នឹងលោកចៅអូខេឥឡូវចូលទៅដល់ចំណុចមួយគឺព្យាបាលដោយប្រើអសតណាដើម្បីសម្លាប់បាក់តេរីហ្នឹងឬក៏មេរោគវីរុសហ្នឹងអញ្ចឹងយើងគេចមិនផុតប្រើទេណាប្រើអសតហ្នឹងទៅឲ្យជាប់ទៅហើយរយៈពេលដែលប្រើវាអាចទៅតាមស្ថានភាពចាប់ពី5ថ្ងៃទៅ10ថ្ងៃឬក៏ទៅកន្លះខែបាទអាស្រ័យទៅលើភាពធ្ងន់ធ្ងរប៉ិនជាទូទៅយើងប្រើ10ថ្ងៃជាទូទៅណាបាទប្រើ10ថ្ងៃវាល្មមប៉ិនអ្នកខ្លះរហូតដល់កន្លះខែក៏មានអ្នកសុទ្ធណាបាទអញ្ចឹងហ្នឹងគឺដាច់ខាតត្រូវតែប្រើហើយ
កិច្ចមិនផុតទេព្រោះជំងឺនេះវាម្យ៉ាងវាឈឺផងហើយវាក្តៅផងវាគ្រុនផងអញ្ចឹងដើម្បីបន្តតលប្រើពពុះអសត់ប៉ុន្តែសំនួរសួរថាចុះប្រើអសត់នឹងគ្រប់ទេគ្រប់គ្រាន់ទេជាទេថាអត់ទេអ្នកដាច់ខាត់ទៅតែប្រើផលិតផលបាទអានឹងក្បួនសុខភាពពិតប្រកបហ្នឹងគឺត្រូវតែអញ្ចឹងបើមិនអញ្ចឹងអត់បានទេប្រើផលិតផលហ្នឹងមានផលិតផលដើម្បីបង្កើនការផ្សះបាទអានឹងផលិតផលទាំងអស់ហ្នឹង4មុខហ្នឹងឬក៏រហូតទៅដល់មួយទៀតគេហៅថាពពួកអុកស៊ីហ្សែនឬក៏ពពួកគេហៅដោះស្រាយប្រព័ន្ធឈាមមួយទៀតព្រោះអានឹងដើម្បីលំហូរឈាមវាសក់គ្រប់ណាណែហើយអុកស៊ីហ្សែនដំណក់ទឹកអុកស៊ីហ្សែនហ្នឹងត្រូវប្រើទៀតក៏មានដែរតែបើ4មុខនេះគឺមិនចោលទេបាទអញ្ចឹងអសត់បូករួមជាមួយផលិតផលហើយបំណងនៃការប្រើផលិតផលហេតុអីបានយើងត្រូវប្រើផលិតផលព្រោះផលិតផលវាប្រើដើម្បីបង្កើនការផ្សាំងបាទរាងកាយរបស់យើងកាលណាមានជំងឺរលាកផ្សេងផ្សេងវាត្រូវផ្សាស់ខ្លួនឯងឥឡូវមើលនេះចំណាំប្រើផលិតផលអាហារបំប៉នបង្កើនការផ្សាស់ហេតុអីចាំបាច់ត្រូវប្រើផលិតផលអាហារបំប៉នចូលចងចាំថាការរលាកផ្សេងផ្សេងដែលកើតឡើងនៅលើរាងកាយរបស់យើងគឺត្រូវបានផ្សាស់ដោយកម្លាំងផ្សាស់ពីធម្មជាតិរបស់រាងកាយមានន័យថា natural healing of the body នេះយើងមានអា natural healing of the body ហ្នឹងមានន័យថាមនុស្សយើងម្នាក់ៗមានកម្លាំងផ្សាស់ពីធម្មជាតិហ្នឹងណាបើកម្លាំងផ្សាស់របស់រាងកាយធ្លាក់ចុះហើយយកខ្សោយហើយការផ្សាស់ឬការជាសះស្បើយមានការយឺតយ៉ាវឬក៏មិនអាចជាទេណាចំណែកអសុទ្ធគឺជាអ្នកសម្លាប់បាក់តេរីដើម្បីកុំឲ្យការបង្កការរលាកតទៀតឃើញទេអញ្ចឹងយើងប្រើពពួកផលិតផលនេះក្នុងបំណងបង្កើនរាងកាយឲ្យមានកម្លាំងផ្សាស់ខ្លាំងបាទឲ្យមានកម្លាំងផ្សាស់ខ្លាំងណែបំណងយើងអញ្ចឹងណែបើយើងអត់ប្រើទេទុកឲ្យរាងកាយផ្សាស់ដោយធម្មជាតិវាមិនងាយណាព្រោះកម្លាំងផ្សាស់របស់រាងកាយវាធ្លាក់បាត់ហើយហ្នឹងណែចំណែកអាពួកថ្នាំនេះអាថ្នាំដែលយើងឲ្យប្រើនេះនឹងដើម្បីសម្លាប់បាក់តេរីតាណែការសម្លាប់បាក់តេរីបំណងកុំឲ្យវាបន្តការរលាកតទៅទៀតណែអញ្ចឹងពេលណាដែលយើងប្រើទៅគ្រប់ចំនួនវាបាក់តេរីវាស្លាប់វាងាប់អញ្ចឹងការរលាកបន្តទៀតនឹងអត់មានទេប៉ុន្តែអាការរលាកកន្លងមកនេះអាការរលាកកន្លងមកនឹងមានតនបាត់ឯណាហើយការរលាកកន្លងមកនឹងគឺត្រូវការរាងកាយខ្លាំងក្នុងការផ្សះហើយដល់រាងកាយយើងវាអត់ខ្លាំងក្នុងការផ្សះអញ្ចឹងវាមិនជាវានៅតែឈឺអញ្ចឹងបាទវានៅតែលាកអញ្ចឹងវានៅតែឈឺអញ្ចឹងអាចបន្តអញ្ចឹងទៅហើយជួនកាលបាក់តេរីខ្លះវាអាចកើតឡើងមកភាសាទៀតក៏មានណែអានឹងចឹងហើយបានដាច់ខាត់គឺត្រូវតែប្រើពពួកផលិតផលនេះដើម្បីបង្កើនកម្លាំងផ្សះហ្នឹងគឺឲ្យខ្លាំងអានឹងនៃចឹងណាបងប្អូនហើយបើមិនចឹងទេយើងមានការលំបាកហើយណែមានការលំបាកណែព្យាបាលអត់ជាដាច់ទេអានឹងនិយាយចំថាព្យាបាលមិនជាដាច់ណែចឹងក្រុមហ៊ុន ABC យើងគោប្រើគោលការណ៍ទាំងពីរហ្នឹងបាននេះថាឱសថក៏ត្រូវប្រើផលិតផលក៏ត្រូវប្រើហើយបទពិសោធន៍នៃការព្យាបាលកន្លងមកដែលឲ្យតាបានដាក់ផ្គុំគ្នាត្រឹមត្រូវតាមក្បួនខ្មាតខ្នាតនេះគឺថាអូបាទកិច្ចមិនផុតអំពីការជាទេគាត់នឹងយូរឆាប់តែប៉ុណ្្នឹងប៉ុន្តែមួយខែដឹងអានឹងសម្រាប់មួយខែបាទមានអ្នកឡាក់ជាបាល់អស់ច្រើនណាស់នៅកន្លែងផ្សេងផ្សេងនឹងអត់ជាទេប៉ុន្តែមករោ EBC ត្រូវប្រើជាអញ្ចឹងទៅបាទអញ្ចឹងនឹងសំនួរសួរថាម៉េចបានចាំបាច់ប្រើផលិតផលហាមប៉ុណ្្នឹងប្រើបំណងរបស់យើងគឺមិនមែនដើម្បីបំប៉នឲ្យធ្លោះឲ្យខ្លាយទេប្រើគឺដើម្បីបង្កើនកម្លាំងផ្សះក្នុងខ្លួនឲ្យខ្លាំងអានោះមួយផ្នែកនៃ
គុណប្រយោជន៍នៃការប្រើប៉ុន្តែវាមានគុណប្រយោជន៍លើសនឹងទៀតនោះមិនតែប៉ុណ្្នឹងទេប៉ុន្តែបំណងរបស់យើងដែលប្រើលើកហ្នឹងគឺដើម្បីបង្កើនការផ្សះឲ្យខ្លាំងព្រោះយើងដឹងថារាងកាយហ្នឹងវាបាត់កម្លាំងផ្សះហើយបានវាមិនជានោះអញ្ចឹងបានយើងចាំបាច់ត្រូវប្រើផលិតផលអស់ហ្នឹងណាបាទអញ្ចឹងនេះជាការពន្យល់បង្ហាញឲ្យបងបងប្អូនបានជ្រាបហើយបើសិនតែមានបញ្ហាជំងឺរលាកកពិញអមិដាលអីយ៉ាងណាអាចតាក់ទងមកបងបងប្អូនណាអាចតាក់ទងមកលេខទូរស័ព្ទនឹងមានតាម Facebook តាម YouTube តាម YouTube មិនសូវបានឆ្លើយទេតាម Page ណាបើមិនចឹងទេមកបើសិនតែបងបងប្អូនត្រូវការបាទអញ្ចឹងនេះជាការចង្អុលបង្ហាញពន្យល់តាក់ទងទៅនឹងជំងឺរលាកកពិញអមិដាលដែលយើងហៅថា tonsillitis បាទអញ្ចឹងបងបងប្អូនត្រូវការអាចតាក់ទងតាមប្រព័ន្ធទូរស័ព្ទនេះហើយ complete បានទស្សនាខ្សែវីដេអូនេះហើយជួយ share តគ្នាដើម្បីឲ្យបងបងប្អូនដទៃហ្នឹងគាត់ចេះគាត់ដឹងគាត់យល់អំពីជំងឺហ្នឹងផងព្រោះពេលខ្លះគាត់អត់យល់ហើយគាត់ទៅដោះស្រាយហ្នឹងរោមឃើញនឹងទៅរយណាបាទអោតាមកន្លងមកអ្នកខ្លះថាខ្ញុំទៅ2ពេទ្យ3ពេទ្យសត្វពេទ្យធំធំទៀតឥឡូវដឹងទៅឯណាទៀតណែហ្នឹងក៏មានលឺសូរអញ្ចឹងដែរបាទអញ្ចឹងឥឡូវអាចមករកក្រុមហ៊ុន ABC បានណាអញ្ចឹងសូមអរគុណជួបគ្នានៅប្រធានបទក្រោយទៀតបាទ